ប្រជាកសិករនៅស្រុកសំរោងនាំគ្នាបិទផ្លូវតវ៉ាឲ្យអាជ្ញាធរជួយបង្ h ោទឹកបិងចូលប្រឡាយដើម្បីសង្គ្រោះស្រូវប្រាំងរបស់ពួកគាត់។ព្រឹម្មទស្សនីកជនប្រជាកសិកររស់នៅក្នុងឃុំសំរោងស្រុកសំរោងខេត្តតាកែវបានប្រមូលផ្តុំគ្នាបិទផ្លូវសាធារណៈមួយកន្លែងនៅត្រង់ចំណុចស្ពានបឹងបតរការក្នុងគោលបំណងទាមទារឲ្យអាជ្ញាធរមូលដ្ឋានជួយបើកទឹកបិងបង្ h ោចូលប្រឡាយ ដើម្បីអាចបូមទឹកនោះដាក់ក្នុងស្រែសម្រាប់សង្គ្រោះស្រូវស្រែប្រាំងរបស់ពូគាត់ដែលកំពុងប្រឈមជាមួយនឹងការស្្វិតងួតប្រសិនបើមិនមានទឹកសង្គ្រោះឲ្យទាន់ពេលវេលានោះនេះបយងតាមការផ្សព្វផ្សាយលើបណ្ដាញសង្គម Facebook នាថ្ងៃទី9ខែកុម្ភៈឆ្នាំ2024ពាក់ព័ន្ធទៅនឹងករណីខាងលើនេះ SBM News មិនអាចសូមការបំភ្លឺបន្ទាន់ពីលោកកេតម៉ៅ អភិបាលស្រុកសំរោងលំអិតសាច់រឿងព տ ុះការតវ៉ារបស់ប្រជាកសិករនេះបានទេដោយសារលោកបញ្ជាប្រាប់ថាកំពុងតែដោះស្រាយជាមួយនឹងប្រជាពលរដ្ឋនិងមិនអាចផ្ដាល់បដសម្ភិបាលបានទេនាពេលនេះយ៉ាងណាមិញអង្គភាពសារព័ត៌មាន SBM News បានបន្តព្យាយាមទំនាក់ទំនងទៅលោកងិបស្រូនប្រធានមន្ទីរកសកម្មរខាប្រមាញ់នៅខេត្តតាកែវសុំការបញ្ជាក់បន្តបន្ថែមដែរលឺករណីកសិករនាំគ្នាតវ៉ាมันមានទឹកបូមដាក់ស្រែ តៃលោកបានឆ្លៃមកវិញថាកំពង់នៅตำบลឆ្ងាយมันមានសេវាទូរគប់និងมันអាចផ្ដល់បដសម្ភិះបានដូចគ្នាហើយលោកក៏បានជិះបិទទូរគប់តែម្ដងបើយងតាមប្រភពពលរាមានក្នុងស្រុកមួយបានបញ្ជាក់ថាបន្ទော်ពីអាញាធរបានចោះទៅសម្រពសម្រួលប្រជាកសិករក៏បានយល់ព្រមបើកផ្លូវវិញហើយដែរតែចំពោះដំណោះស្រ័យលើការបញ្ជូនទឹកប្រើប្រាស់សម្រាប់ប្រជាកសិករស្រោចស្រពសង្គ្រោះស្រូវស្រែប្រាំងมันទាន់មានការបញ្ជាច្បាស់លាស់នៅឡើយទេ